ូមត្រាប់បង្គំសម្ដេចព្រះឯកឧត្តមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនីតិវប្បធម៌នៅសប្ដាហ៍នេះសូមលើកយកនូវឈុតល្ខោនអប់រំដែលសម្ដែងដោយបងប្អូននិស្សិតសាលាជាតិកសិកម្មដែលមានចំណងជើងថាទំនួយរុក្ខជាតិឬអតិពលគីមីសូមគ្រប់ជើងតតនិងទស្សនាដូចតទៅក្រុមសិល្បៈនៃសាលាជាតិកសិកម្មព្រែកលៀបសូមជូនកម្រងផ្ទាំងទស្សនីយភាពល្ខោនអប់រំខ្នាតខ្លីរឿងទំនួញរុក្ខជាតិឬអតិពលគីមីប្រទេសកម្ពុជាជាប្រទេសមួយដែលពឹងផ្អែកទៅលើវិស័យកសិកម្មជាវិស័យអតិភិបដោយសារតែភាពរីចម្រើនឥតឈប់ឈរលើវិស័យកសិកម្មបានធ្វើឲ្យលំហូរចូលនូវសារធាតុគីមីពុលមួយចំនួនដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពប្រជាជនកម្ពុជាថ្ងៃទៅពោះមេឃហើយកម្លាំងក៏វាអស់ដែរអូសល់មកជួទៀតបាញ់ហើយសិនតិចសិនតែចាស់ទៅគឺវាសោយអញ្ចឹងម៉ែវាហ្នឹងឲ្យយកកូន2-3ទៅមិនព្រមទេយកតែមួយលេងអីឥឡូវនេះគេទៅរៀននៅឯភ្នំពេញបាត់ទៀតឯចំការនេះក៏វាធំធ្វើតែឯងខ្លួនក៏ទ្រុតទ្រោមតែចេះតែទ្រាំទៅកុំឲ្យឈ្មោះកុំឲ្យស្លាប់ទៅឈ្មោះវាអាស្រូវតែថ្ងៃដូចជាកពស់មេឃទៅហើយម៉ែវាមិនទាន់ឃើញមកដល់ទៀតឡើងផ្សារយូរនោះយូរតែមិនដឹងយ៉ាប់ណាស់យាយនេះដូចជាអស់កម្លាំងណាស់សម្រាប់បន្តិចសិនជួមាត់ដល់ហើយសំឡេងដូចជាម៉ែវាតើអូមកអើយអូណោះអីប៉ាន់ស្អីម៉ែវាទៅពេញស្ពងម្លេះរឿងពិសេសស្អីម៉ែវានេះក្នុងកញ្ជើនេះក្នុងកញ្ជើនឹងស្អីគេម៉ែវាអូសត្វតកប៉ុងនឹងកប៉ុងស្អីម៉ែវាកប៉ុងទ្រពជួយជីវភាពយើងនឹងធូរធារឆ្នាំពិសេសថាអូវាអើយកប៉ុងទ្រពកប៉ុងមាសមែនម៉ែវាវាមានមាសអីទេណែតែវាអាចជួយយើងចំណេញលុយបានកត់នឹងកត់ក្តោងតែម្ដងអូវាអូមែនអីម៉ែវាមែនអូវាណែមានឆ្នាំមួយទៀតណាអូវាឆ្នាំអីគេម៉ែវាណែឆ្នាំនេះມັນពិបាកដោយអាឆ្នាំមុនទៀតទេឆ្នាំមុនណាអូវានៅពិបាកលាយឆ្នាំហើយនៅបាញ់ទាំងព្រឹកងាយហត់ក៏ហត់ហើយចំណាយពេលវេលាយូរទៀតតែអាមួយនេះក្រាន់តែលាយទឹកទេហើយយកក្តាប់ទៅសក់យើងយកមកត្រាំ
នែនែអូវីពេលយប់មកប៉ិនតែមេដៃនែព្រឹកឡើងប៉ិនណែអូវីអើយអូបើវាពិតជាពិសេសដូចម៉ែវាឯងនិយាយមែនណាយើងលែងលំបាកទៀតហើយម៉ែវាសម័យឥឡូវគេលៃយ៉ាងណាឲ្យវាងាយស្រួលរកលុយហើយចំណេញកម្លាំងចង់ផ្កាបាញ់ឲ្យផ្កាចង់ផ្លែបាញ់ឲ្យផ្លែចង់ធំត្រាំឲ្យធំអីម៉ែវាឯងណាឥឡូវដូចជាឆ្លាតដល់ហើយនឹងបានសំជាប្រពន្ធតសនកុំបកកាយបញ្ចោខ្ញុំពេកអារឿងហ្នឹងវាត្រូវតែអញ្ចឹងហើយបឹងស្អីទៅលើអាជីធម្មជាតិអីអស់ហ្នឹងរកតែអង្គច្រកឆ្នាំងវាមិនបានផងបានហើយឈប់បោបាច់ហើយទៅលៀងខ្លួនអាងមហូបបាយហូបទឹកអឺតោះតោះអញ្ចឹងប៉ះម៉ែអើយម៉ែអើយម៉ែអីពុកម៉ែបាត់ទៅណាបាត់អស់ហើយនេះបានជិះទុកតោមចោលឲ្យស្ងាត់ស្ងុំយ៉ាពុកម៉ែរៀបបាយមហូបឲ្យតើនេះលក់មើលសិនអូមានប្រហុកដូចជាមានប្រហុកច្រាំផងអីផងនេះតំណងឆ្ងាញ់ណាស់ចាំងឆ្នាំនេះពុកម៉ែធ្វើមហូបនៅតែឆ្ងាញ់ដដែលខានហូបយូរហើយរសជាតិនៅតែឆ្ងាញ់មិនដួសោះនឹងមកសំចិត្តពុកម៉ែខ្ញុំមែនចောက်បណ្ដោយហើយចောက်អីវ៉ាន់ស្អីនេះអីនេះស្ទុតតែជាសារធាតុគីមីដែលប៉ះពាល់ដល់សុខភាពទាំងអស់ហេតុអីក៏ពួកគាត់នៅតែប្រើសារធាតុទាំងអស់នេះទៅលើដំណាំក្នុងចម្ការគាត់ចម្ការទៀតប្រហែលជាពួកគាត់ណាមិនបានដឹងពីគ្រោះថ្នាក់យ៉ាងសាហាវធ្ងន់ធ្ងររបស់វាទេមើលទៅមិនកើតទេបើខ្ញុំមិនបានបញ្ជូលប្រាប់ពួកគាត់ឲ្យច្បាស់ទេពិតជាមានរឿងធំនៅថ្ងៃណាមួយជាក់ជាមិនខានពុកម៉ែពុកអើកូនមកវិញឯហ្នឹងឯងបាទម៉ែមើលកុយសិនណាកុយចុះសិនមើលអីហាក់ឯងកើតអីបានទីទឹកមុខស្អីស្លែងអញ្ចឹងកូនអញប្រាប់ម៉ែមើលពុកម៉ែហេតុអីក៏ពុកម៉ែនៅតែបន្តប្រើសារធាតុទាំងអស់នេះទៅលើដំណាំក្នុងចម្ការយ៉ាងទៀតពុកម៉ែមានដឹងទេតាសារធាតុទាំងអស់នេះវាពិតជាមានគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរណាស់ចំពោះសុខភាពទាំងអ្នកបរិភោគទាំងអ្នកដាំដោះនិងអ្នកទទួលទានខ្ញុំគិតហើយវាក៏គ្មានផលប្រយោជន៍សម្រាប់គ្រួសារយើងដែរកូនឯងគិតខុសហើយកូនណែអាថ្នាំនឹងវាអាចឲ្យយើងទទួលផលបានលើសពី5ដងឯណោះខ្ញុំដឹងថាវាអាចឲ្យយើងទទួលបានផលលើសពី5ដងមែនប៉ុន្តែវាពិតជាមានវាពិតជាមានផលប៉ះពាល់មែនណាម៉ែខ្ញុំអត់បានផលពុកម៉ែនោះទេខ្ញុំគិតថាបើយើងមិនប្រើសារធាតុទាំងអស់នេះយើងក៏អាចដាំបន្លែយកទៅលក់នៅឯផ្សារបានដែរហើយវាមិនមានផលប៉ះពាល់ទៀតផងកូនឯងស្ដាប់ម៉ែសិនកូនមើលតែពីព្រឹកមិញទៅដឹងហើយទៅសក់យើងហើយនឹងទៅសក់គេដាក់ចិត្តគ្នាកុំថាឡើយតែងមើលហ៎ក៏គេមិនចង់មើលផងហើយទៅសក់រាប់រយគីឡូលួមិនបានលុយស្មើនឹងគេ50 60គីឡូផងមួយថ្ងៃហត់ចង់ដាច់ខ្យល់បានផលហ៎
មិនស្មើនឹងកម្លាំងណានាគេចង់គិតយ៉ាងម៉េចហ៎ក៏គិតទៅម៉ែឈប់ខ្វល់ទៀតហើយបើកូនមិនយល់ស្របទេម៉ែគ្មានជំរើសទៀតដែរកូនចង់គិតយ៉ាងម៉េចហ៎ក៏គិតទៅខ្ញុំដឹងថាវាប្រើទៅហ៎ពិតជាបានសារធាតុពិតជាបានផលប្រយោជន៍ជាងមែនប៉ុន្តែវាពិតជាមានគ្រោះថ្នាក់ដល់សាហាវណាស់ពុកម៉ែពុកម៉ែសាកគិតមើលគ្រាន់តែសារធាតុដែលពុកម៉ែប្រើរាល់ថ្ងៃហ្នឹងវាប៉ះពាល់សឹងស្លាប់ទៅហើយចោះទម្រាំតែសារធាតុអស់ទាំងនេះទៀតតើវានឹងប៉ះពាល់ប៉ុណ្ណាទៅម៉ែសាកម៉ែគាត់តែមើលពុករាល់ថ្ងៃទៅដឹងហើយមិនដឹងជាមានជំងឺស្អីខ្លះទេបើយើងម្នាក់ម្នាក់គិតតែសារប្រើសារធាតុគីមីប្រហែលជាសង្គមមួយនេះស្អីក៏គីមីស្អីក៏គីមីដែរហើយប្រជាជនយើងនឹងទទួលផលអ្វីខ្លះពីពួកវាទៅខំដុតដែកដុតឈើឲ្យវាបានរៀនសូត្រខ្ពង់ខ្ពស់នឹងគេលេងអីវាមកវិញវាបែរជាប្រដៅម៉ែឲ្យទៅវិញឯងសាក់គិតទៅមើលរាល់ថ្ងៃនេះលួយដែលផ្ញើឲ្យឯងបានទៅរៀនសូត្រចេះដឹងនៅភ្នំពេញនឹងគេបានមកពីណាគឺបានមកពីអាសារធាតុគីមីទាំងអស់ហ្នឹងដែលបាញ់ទៅលើបន្លែផ្លែឈើហើយយកទៅលក់យកលុយឲ្យឯងវិញបើគ្មានវាទេឯងក៏មិនបានរៀនខ្ពង់ខ្ពស់ដល់ឆ្នាំហ្នឹងដែរកុំបាច់មកចេះដឹងរឿងពុកម៉ែអីឯងរៀនណាដឹងតែពីរៀនទៅការងាររបស់ពុកម៉ែទុកឲ្យពុកម៉ែជាអ្នកចាត់ចែងស្មានតែបន្លែផ្លែឈើត្រីសាច់ជាពិសេសអង្គរអីអស់ហ្នឹងអត់មានជាតិគីមីចោះមិនឃើញអ្នកងាប់ផងទៅអ្នកស្លាប់ភ្លាមភ្លាមណាវាគ្មានតែពុកប៉ុន្តែវាអាចបង្កជាជំងឺចម្លែកចម្លែកជាច្រើនដែលយើងស្មានមិនដល់ដូចជាមហារីកផ្លើមពោះវាស្្វិតទឹកនោមផ្អែមនិងបង្កជាជំងឺរ៉ាំរ៉ៃឈានទៅដល់ការស្លាប់បាត់បង់ជីវិតទៀតផងពុកម៉ែសាក់សម្លឹងមើលទៅក្នុងភូមិមានមនុស្សម្នាក់ម្នាក់មិនដឹងជាឈឺស្អីខ្លះទេបន្តិចឈឺនេះបន្តិចឈឺនោះវាទាំងអស់ហ្នឹងមកពីសារធាតុគីមីទាំងអស់ហ្នឹងហើយខ្ញុំក៏ដឹងដែរថាកាលដែលខ្ញុំបានរៀនចេះដឹងមកទល់នឹងសពថ្ងៃនេះក៏ដោយសារតែការខិតខំប្រឹងប្រែងរបស់លោកទាំងពីរក៏ប៉ុន្តែក៏ដោយសារតែខ្លួនខ្ញុំនេះលោកទាំងពីរត្រូវមកបំផ្លាញខ្លួនឯងនិងអ្នកនៅជុំវិញខ្លួនឡើយអើកូនឯងកាត់ទៅតាមដែលកូនឯងជាអ្នករៀនពុកម៉ែជាអ្នករកលុយឲ្យកូនឯងរៀនពុកម៉ែមានផ្លូវផ្សេងរបស់ពុកម៉ែកូនឯងរៀនដឹងពីរៀនទៅពុកម៉ែធ្វើនេះដើម្បីឲ្យជីវភាពយើងនឹងធូរធារអាចមានលទ្ធភាពបញ្ជូនកូនឲ្យទៅរៀនខ្ពង់ខ្ពស់ដូចជាកូនគេអ្នកដតីទៀតហើយបើគិតដូចពុកម៉ែអញ្ចឹងក៏ចេះតែបានហើយព្រោះថានៅថ្ងៃនេះពុកម៉ែអាចនឹងចំណេញប៉ុន្តែនៅថ្ងៃស្អែកពុកម៉ែអាចនឹងរងគ្រោះថ្នាក់ដោយសារតែសារធាតុគីមីទាំងអស់ហ្នឹងផងក៏មិនដឹងសប្តាហ៍ថ្ងៃនេះមានអង្គការមានសប្តាហ៍ថ្ងៃនេះមនុស្សម្នាក់ម្នាក់តែងរងគ្រោះថ្នាក់ដោយសារតែសារធាតុគីមីបើពុកម៉ែនៅតែបន្តប្រើទៀតខ្ញុំពិតជាមានវិប្បដិសារីខ្លាំងណាស់ចំពោះពុកម៉ែ
ឯងចង់មានន័យថាពុកម៉ែនឹងធ្វើស្ដាយណាស់ស្ដាយណាស់ដែលខំឲ្យតែខំបញ្ជូនកូនឲ្យទៅរៀនបានគ្រប់ខ្ពង់ខ្ពស់នឹងគេលេងអីវាត្រឡប់មកវិញជិះលើខ្នងពុកម៉ែផ្ទះក្បាលពុកម៉ែលេងទៅវិញឯងសាក់សម្លឹងទៅមើលនៅក្នុងភូមិនេះទៅមើលមានមនុស្សប្រមាណអ្នកដែលអាចបញ្ជូនឲ្យកូនទៅរៀនដូចជាពុកម៉ែអញ្ចឹងបើគិតដូចពុកម៉ែអញ្ចឹងក៏ចេះតែបានហើយក៏ប៉ុន្តែក៏ប៉ុន្តែស្អីអើយបានហើយបានហើយឈប់ឈ្លោះគ្នាទៀតទៅបានប្រយោជន៍ស្អីសិតតែគ្រួសារតែមួយហ្នឹងឈ្លោះគ្នានាំតែខ្មាស់អ្នកភូមិទេមកមកកូនតោះទៅរកបាយរៀបបាយហូបពុកឯងឃ្លានហើយទៅឯងទៅបេះបន្លែខ្ញុំទៅផ្លាស់គោមកចំណងសិនអឺចឹងក៏បានដែរហេតុអីក៏ពួកគាត់មិនព្រមស្ដាប់ពីហេតុផលដែលខ្ញុំបានប្រាប់ពួកគាត់អញ្ចឹងតើពួកគាត់មានដឹងពីការឈឺចាប់របស់ពពួករុក្ខជាតិទេបើសិនជាយើងជារុក្ខជាតិវិញយើងនឹងដឹងថាទំហំនៃការឈឺចាប់ដែលយើងបានធ្វើទៅលើពួកគេវាសាហាវខូខើប៉ុណ្ណាហេតុអីទៅហេតុអីហេតុអីអូយណាស់តាតានេះណាស់អ្វីបានគេធ្វើឲ្យពួកយើងមកមកទៅហើយបែបនេះអូយហើយរបស់មុនពេលវេលាចាស់អូយឈឺណាស់អូយឈឺណាស់អូយមិនគិតពីការជួយចាប់របស់យើងទេមែនទេជួយផងជឿណាស់ជួយពួកយើងផងថាឲ្យយើងលូតលាស់ខុសធម្មតានេះវាធ្វើឲ្យយើងឈឺចុកចាប់ណាស់វាធ្វើឲ្យយើងឈឺចុកចាប់ណាស់ជួយខ្ញុំផងជួយខ្ញុំផងជួយពួកយើងផងជឿណាស់អូយមិនហើយដូចលោកខ្ញុំចង់
ណាពួកយើងជឿចាប់ខ្លាំងណាស់ដែរពួកយើងណៃបរិសុទ្ធដូចមុនទៀតហើយសងពីបរិសុទ្ធឲ្យពួកយើងវិញមកពួកយើងជឿណាស់ពួកយើងផ្សានណាស់យើងណៃមានរសជាតិដូចមុនទៀតហើយសងជប់ពើកំពើបែបនេះដាក់ពួកយើងទៀតទៅខ្ញុំចង់បានរូបរាងដើមរបស់ខ្ញុំវិញជឿណាស់ផ្សានណាស់អូយអត់ទាំងពីពួកមនុស្សនៅតែបន្តធ្វើទង្វើដូចនេះដាក់ពួកយើងទៀតពួកយើងនឹងឆាប់ឆក់យកអាយុជីវិតពួកគេនៅថ្ងៃណាមួយជាមិនខានហើយពួកគេនឹងមានវិបាកសេរីអស់មួយជីវិតនៅទង្វើពួកគេដែលធ្វើមកលើពួកយើងអូយអូយជឿណាស់អូយអមញដូចជាមានហេតុភេទដល់ចម្លែកមួយបានលេចឡើងនៅក្នុងមុខខ្ញុំស្រស់ស្រស់អញ្ចឹងឬវាជាការពិតមិនកើតទេបើខ្ញុំនៅតែបន្លោយបែបនេះទៀតពួកម៉ែខ្ញុំពិតជាមានរឿងខានមិនដឹងគេធ្វើយ៉ាងម៉េចទេអូនឃើញហើយមានតែតរមិត្តភក្តិទេបានអើអូនទៅណាណាបាទម៉ែបាយទឹកចឹងចាំអាទៅពុកម៉ែជើងភាសាចោះខ្ញុំប្រញាប់ទៅផ្ទះប៉ុណ្ណាបន្តិចពុកម៉ែញ៉ាំបាយសិនកូនអើពុកជើញ៉ាំចោះពុកទៅទៅញ៉ាំមកវិញណាកូនបាទពុកមកឯងឈប់ហូបបាយញ៉ាំទៅត្រុកឯងអើយយូម៉ែហូបបាយឯងនេះរត់តែរៀបចំឲ្យស្រួលគួសិនមិនបានបានហូបអីហ្នឹងឯងអើយមានអីព្រឹកមិញហ្នឹងមកពីផ្សារក៏ឆ្លៀតច្រើនបោះខ្លះទៅអូស្រ័យគួយើងល្អល្អឯងអើយយីមិនល្អមិនចម្លាយពួកយើងដាំហើយមកឯងហូបឲ្យប្រញាប់ទៅអាងទៅធ្វើការទៀតឯងហូបលឿនលឿនអញ្ចឹងអញ្ញាអើយណោះដៃឯងដូចឆ្ងាញ់ដូចមុនតើអញ្ចឹងសើអញ្ចឹងមកអើណាបានបានសោកបានអើលបងបានមកបាត់ទឹកហ្នឹងហើយបានអើមកហូបបាយមួយខ្ញុំអីចាហើយបានហូបអីហ្នឹងលបងបងក្រាំហ្នឹងណាចង់អ្នកបានហូបអីដែរអូថ្ងៃនេះខ្ញុំបានសឡូកូអូវាក៏ចង់ហូបមកហូបបាយមួយខ្ញុំសិនអីចាអរគុណលបងអត់អីទេខ្ញុំប្រញាប់ព្រោះខ្លាចអូវៀហ្នឹងគាត់ឃ្លានឃ្លាលបងបាទសុខសប្បាយអ្នកអើយបាយអ្នកអើយចាចុះឯងហូបលឿនលឿនអាងប្រញាប់ធ្វើការតទៀតអើទៅអើយទៅខាងទៅឯងណាហូបលឿនណាស់ទាំងពោះដូចជាទើទើមកចៅអើយដូចជាចុកចុកមកទៀតឯងអើយចុកអូអាយដូចជាសក់ឈ្មោះចង់ទៅខ្លួនអូវានេះទៅសំអាយអើយតើតែបញ្ចោមិញចោះឥឡូវបញ្ចេញអត់ប្រយោជន៍ទៀតអីមិនដឹងថាឯងកំពុងតែបាយអត់យ៉ាប់ណាស់អូវានេះលេបលែងចូលទៀតតែប៉ុណ្ណេះហើយអូយអូយអាយអើយ
ទុកស្អល់ស្អល់មកទីឯងអើយអូយដូចជាចង់ខ្សល់ម៉ែវាយអីចាល់អីសត្វតកអន់សើមិនសោះម៉េចចង់មកទឹកនឹងខ្ចោប្រមាណដងចុកណាស់ម៉ែវាយអើយអូនម៉ែវាដូចជាចុកស្អល់ស្អល់ក្នុងពោះឯងអូយមិនជាស្រួលដែរវ៉ៃម៉ែវាដូចជាចុកចុកស្អល់ស្អល់អូយម៉ែវាម៉ែវាជួយផងអូយកាលតែអូវាឯងនៅនឹងសិនហើយខ្ញុំចូលដល់ដល់អូម៉ែវាទៅចោលគ្នាអញ្ចឹងអូយម៉ែវាជួយផងចុកណាស់ម៉ែវាអូយអូយម៉ែវាជួយផងអីអូវាអូយឯងយ៉ាមិនហើយនឹងអូយម៉ែវាចុកខ្លាំងណាស់អីអូយម៉ែវាជួយផងអីកាលតែអូយអ្នកអើយអ្នកម៉ែវាអ្នកជួយបដិញខ្ញុំផងអ្នកអូម៉ែវាអូយមីនាងអើយមីនាងមីនាងជួយមីងផងមីនាងអូយម៉ែវាជួយផងអូយមានរឿងអីណាស់អ្នកអូយចុកខ្លួនណាស់ឯងអើយអូយជួយផងមានរឿងអីណាស់របងអូយចុកខ្លួនណាស់ខែអូយទៅមីងអូយពុកម៉ែមានរឿងអីកើតឡើងពុកម៉ែរឿងអីហ្នឹងពុកម៉ែអូយមិនដឹងទេយ៉ាងម៉េចទៅកូនមិញហ្នឹងក្រាន់តែប្រសាបាយរួចក៏ស្រាប់តែចុកអញ្ចឹងទៅកូនអូយមិនកើតទេគាត់ណាប្រហែលជាពុលអីហើយឆាប់ទៅតាមពេទ្យណាអូមានទឹកខ្មុំទេយើងគួរតែសង្គ្រោះគាត់ជាបណ្ដោះអាសន្នសិនទៅបាទគូមានអូយម៉ែវាជួយផងចុកខ្លាំងណាមិនយល់ល្បងអូយអូយអូយជួយផងអូយអូយអាយមិនហើយពុកម៉ែពុកម៉ែពិសាបាយហើយពុកម៉ែមានអានមានបានពិសាអីទៀតអត់ពុកម៉ែអូយម៉ែមានបានពិសាអីណាគ្រាន់តែហូបបាយជាមួយនឹងគ្រូហូបយើងណាអឺចោះឯងទៅបេះបលែនៅឯណាមានបេះឯណាអាបលែក្រោយផ្ទះយើងក្រោយខ្ទមយើងហ្នឹងអឺហ្នឹងហើយឯងអើយខ្ញុំទៅនឹងបាញ់ឆ្នាំហើយវាព្រឹកមិញទេអូយចោះឯងមិនកំប្រាប់ខ្ញុំអូយជួយខ្ញុំអូយជួយផងម៉ៃគាត់ណាកើតបែបនឹងមិនស្ទូថុំហើយអ្នកគ្រូប៉ែតក្រាន់តែហូបបាយហើយມັນតាមប្រមាណផងក៏ស្រាប់តែចប់បែបនេះផងទៅអ្នកគ្រូប៉ែតអូគាត់ប្រហែលជាពោឆ្នាំទៅដឹងអាចដែរព្រោះថាគាត់បាត់បង់ទឹកច្រើនណាអើគាត់ពិសាឆ្នាំមកដាក់ស្រោមទៅបានធូរហើយអូយអូយចុកពោះណាស់ម៉ែវាអូយអូយត្រមទៅអូវាតែឆ្នាំកូនឯងប្រាប់ខ្ញុំពូពិសាឆ្នាំនឹងម្ដងហើយ4ម៉ោងក្រោយពូពិសាម្ដងទៀតឯងលោកពូត្រូវពិសាទៅបានច្រើនពីឆ្នាំអ្នកមីងមីងក៏ចឹងដែរពិសាឆ្នាំនឹងម្ដងហើយ4ម៉ោងក្រោយអ្នកមីងពិសាម្ដងទៀតហើយមុននឹងពិសាឆ្នាំអ្នកមីងត្រូវរៀងសម្អាតដែរបានស្អាតជួនកាលដោយសារខ្វះអនាម័យបានយើងមានបញ្ហាបែបហ្នឹងឃើញទេពុកអ្នកគ្រូប៉ែតគាត់មានប្រសាសន៍ត្រូវណាស់ពុកក៏អញ្ចឹងដែរបាញ់ថ្នាំហើយភ្លាមបេះយកមកហូបភ្លាមវាផលប៉ះពាល់ចំពោះសុខភាពអញ្ចឹងពុកម៉ែចប់ពោះណាស់អូយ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 មែនហើយលោកពូអ្នកមីងការប្រើប្រាស់ថ្នាំពុលសារធាតុគីមីវាធ្វើឲ្យប៉ះពាល់ទៅដល់សុខភាព
និងបរិស្ថានលោកពូអ្នកមីងនិងប្រជាកសិករទាំងអស់គួរតែងាកមកប្រើប្រាស់និងទទួលទានបន្លែផ្លែឈើដែលមានសារធាតុចិញ្ចឹមពេញលេញបានមកពីធម្មជាតិព្រោះវាធ្វើឲ្យលោកពូអ្នកមីងមានសុខភាពល្អហើយថែមទាំងជួយលើកកម្ពស់ជីវភាពគ្រួសារយើងថែមទៀតផងណាលោកពូអ្នកមីងពិតមែនហើយពុកម៉ែសប្តាហ៍នេះបច្ចេកទេសកសិកម្មតាមបែបធម្មជាតិមានច្រើនណាស់ពុកម៉ែអាចផលិតជាជីកំប៉ុស្តជីសរីរាង្គយកមកប្រើប្រាស់បានហើយម្យ៉ាងវិញទៀតណាពុកម៉ែអាចផ្សំថ្នាំពីរុក្ខជាតិយកមកធ្វើការបាញ់កម្ចាត់សត្វល្អិតបានទៀតផងមែនហើយម៉ែពិតមែនហើយពុកម៉ែសប្តាហ៍នេះរាជរដ្ឋាភិបាលលោកកំពុងតែខ្វាយខ្វល់នឹងចាត់វិធានការក្នុងការទប់ស្កាត់សារធាតុគីមីមកលើបន្លែផ្លែឈើដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពយើងណាពុកម៉ែខ្ញុំអរគុណអ្នកទាំងអស់គ្នាហើយដែលបានមកជួយខ្ញុំមកហើយនឹងប្តីរបស់ខ្ញុំហើយមកពីខ្ញុំនេះវាល្ងងពេកហើយចង់មានចង់បានហួសហេតុតែគិតតែប្រយោជន៍ផ្ទាល់ខ្លួនមិនគិតពីអ្នកនៅជុំវិញខ្លួនរបស់ខ្ញុំតើខ្ញុំជួបបែបនេះចាប់ថ្ងៃនេះទៅពុកម៉ែនឹងធ្វើតាមអ្វីដែលកូនបានប្រាប់ត្រូវហើយពុកម៉ែសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយសារពេលវេលានៃកម្មវិធីនីតិវប្បធម៌ឈានចូលមកដល់ទីបញ្ចប់សូមសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីទស្សនិកជនទាំងអស់រងចាំទស្សនានៅកម្មវិធីនីតិវប្បធម៌នៅថ្ងៃប្រហោះសប្តាហ៍ក្រោយនៅវេលាម៉ោងដដែលនៅក្នុងនេះខ្ញុំបាទនឹងក្រុមការងារសូមអរគុណសូមគោរពលា